បាទរាជមេសួរបងប្អូនជនរួមជាតិទាំងអស់ជាទីមេត្រីយើងឃើញថាទស្សនវិជ្ជានៃទីក្រុង Vancouver នៃប្រទេសកាណាដាដែលបានផ្ដិតយកមកអំបញ្ញមិញនេះឃើញថាពិតជាជក់ចិត្តដិតអារម្មណ៍ឃើញថាល្អស្អាតផ្លាច់ភ្នែកហើយអាគារនៅក្រោយខ្ញុំនេះគឺថាសតតាជាអាគារទំនើបហើយនេះគឺជាមាត់សមុទ្រមានដើមឈើសួនច្បារហើយសតអ្នកទេសចរទាំងអស់ហើយនេះគឺជាស្ទឹងឬដៃសមុទ្រហ្នឹងដែលវានាំកប៉ាល់ទៅកាន់សមុទ្រធំគឺជាទៅកាន់ច្រកកប៉ាល់អន្តរជាតិហើយកប៉ាល់តូចធំដែលដឹកទំនិញហ្នឹងគឺជាទំនិញចិញ្ចូលតាមផ្លូវទឹកទាំងអស់មកពីអាមេរិកមកពីប្រទេសនៅតំបន់អាស៊ីឥឡូវងាកមករកអាគារទំនើបទំនើបនេះវិញតែម្ដងយើងបានធ្វើសេចក្តីរាយការណ៍ជំរាបម្ដងហើយថាអាគារទំនើបនេះបើយើងមើលមកផ្ទៃទៅវាហាក់ដូចជាមានភាពអាចកំបាំងគឺជាមានភាពអស្ចារ្យប៉ុន្តែវាគឺជាអាគារស្នាក់នៅរបស់មនុស្សកន្លែងហូបចុកកន្លែងលក់សម្លៀកបំពាក់តែប៉ុណ្ណោះហើយយើងសួរថាតើគេបានលុយមកពីណាដើម្បីកសាងអាគារនេះគឺអាគារនេះកើតឡើងដោយសារថាចរន្តសេដ្ឋកិច្ចនៅក្នុងក្រុងនៅក្នុងប្រទេសរបស់គេប្រជាប្រដ្ឋមានការងារធ្វើហើយមានការងារធ្វើដូច្នេះហើយគឺមានសក្តីត្រូវការការហូបចុកការស្នាក់នៅនឹងត្រូវការលក្ខណៈគំនិតទំនើបដូច្នេះក្រុមហ៊ុនទាំងឡាយត្រូវវិនិយោគទៅលើអាគារទំនើបដូចជាខុនដូសន្តាគារផ្សារទំនើបហើយយើងសួរថាតើប្រជាប្រដ្ឋមានការងារធ្វើមានប្រាក់ខែមន្ត្រីរាជការគ្រូបង្រៀនរបស់ប្រទេសកាណាដាមានប្រាក់ខែហូបចុកគ្រប់គ្រាន់បានមកពីណាទី1គឺបានមកពីសមត្ថភាពនៃការដឹកនាំប្រទេសរបស់រដ្ឋាភិបាលរបស់មេដឹកនាំហើយអ្វីដែលសំខាន់នោះគឺការចេះគ្រប់គ្រងធនធានធម្មជាតិប្រទេសកាណាដាគឺជាប្រទេសដែលសម្បូរទៅដោយត្រីហើយនឹងព្រៃឈើហើយនឹងរ៉ែក្រោមដីមានប្រេងកាតហើយនឹងរ៉ែមាសផងដែរចំណាយឯផលិតផលផ្សេងផ្សេងដូចជាទូរស័ព្ទម៉ូតូឡានយន្តហោះហើយប្រទេសនេះផលិតមិនបានទេក៏ប៉ុន្តែប្រទេសនេះគឺសម្បូរទៅដោយសម្បត្តិធម្មជាតិក៏ប្រទេសខ្មែរយើងក៏មិនខុសដែរគឺយើងមានព្រៃឈើយើងមានត្រីយើងមានស្ទឹងទន្លេហើយយើងមានប្រាសាទអង្គរវត្តគឺពិសេសជាងប្រទេសកាណាដាកាណាដាអត់មានអង្គរវត្តអត់មានភ្ញៀវទេសចរមកទស្សនាប្រាសាទអង្គរវត្តទេក៏ប៉ុន្តែដោយសារថារដ្ឋាភិបាលអាជ្ញាធរគេមានការយកចិត្តទុកដាក់គ្រប់គ្រងប្រកបដោយតម្លាភាពធ្វើឲ្យមន្ត្រីរាជការមានប្រាក់ខែហូបចុកគ្រប់គ្រាន់ហើយប្រជាប្រដ្ឋដែលមានការងារធ្វើក៏ទទួលបានប្រាក់ចំណូលសមរម្យពីព្រោះថានៅពេលណាដែលគេគ្រប់គ្រងវិស័យទេសចរវិស័យឧស្សាហកម្មជាពិសេសលើគ្រប់គ្រងលើសមត្ថធនធានធម្មជាតិអស់ទាំងនេះបានល្អវាធ្វើឲ្យសេដ្ឋកិច្ចមានការដើររីកចម្រើននៅពេលណាដែលសេដ្ឋកិច្ចរីកចម្រើននោះក្រុមហ៊ុនវិនិយោគធំធំផ្សេងៗគេនឹងមកបណ្ដាក់ទុនមកកាត់រោងចក្របង្កើតសហគ្រាសមានតូចមានធំហ្នឹងដូច្នេះវាជួយជំរុញឲ្យប្រជាប្រដ្ឋលំដាប់លំដាប់មជ្ឈមអ្នកក្រមហ្នឹងមានការងារធ្វើបន្ថែមទៀតដូច្នេះហើយគឺសេដ្ឋកិច្ចរីកចម្រើនវាដូចជាសរសៃឈាមអញ្ចឹងហើយអាគារទំនើបទំនើបអស់ទាំងនេះនោះពេលណាដែលប្រជាប្រដ្ឋមានជីវភាពធ្វើសមរម្យមានការងារធ្វើមានប្រាក់ចំណូលសមរម្យនោះយើងឃើញថាប្រទេសណាក៏ដូចប្រទេសណាដែរគឺអាគារទំនើបទំនើបគឺដោះកើតឡើងដោយស្វ័យប្រវត្តិតែម្ដងគឺដោយសារថាពួកក្រុមហ៊ុនវិនិយោគហ្នឹងគេមកកសាងអាគារនេះសម្រាប់ការរស់នៅរបស់ប្រជាប្រដ្ឋជាពិសេសរបស់សិស្សសាលាដែលគេមកពីតាមទីជនបទគេមកចូលរៀនក្នុងក្រុងដូច្នេះគឺធ្វើសម្រាប់ពួកនឹងស្នាក់នៅហើយបើយើងមើលប្រទេសកម្ពុជាដោយកម្មកររោងចក្រឯងដែលគាត់មកជួលផ្ទះនោះគឺដោយសារប្រាក់ខែតិចដូច្នេះហើយក៏រស់នៅក្នុងបន្ទប់នោះគឺកខិចមើលទៅលំបាកវេទនាមែនទែនតែម្ដងហើយសិស្សសាលាក៏អញ្ចឹងដែរដោយសារថាឪពុកម្ដាយក្រីក្រអញ្ចឹងប្រសិនបើឪពុកម្ដាយសិស្សសាលាក្រីក្រឬមួយក៏កម្មករមានប្រាក់ងាក់ខែធ្វើគ្រប់គ្រាន់ហូបចុកត្រឹមត្រូវប្រាក់ខែខ្ពស់គាត់មានលុយទៅជួលអាគារល្អល្អនៅដូច្នេះអាក្រុមហ៊ុនខាងផលិតអាគារហ្នឹងគេកសាងអាគារហ្នឹងគេនឹងកសាងឲ្យបានខ្ពស់ឲ្យបានទំនើបដូច្នេះយើងមើលឃើញគឺវាខ្លាំងទៅជាអាគារខ្ពស់អាគារទំនើបដូចនៅប្រទេសកាណាដានៅពេលនេះខ្ញុំបាទប៉ែនពុទ្ធសិភាធ្វើសេចក្តីរាយការណ៍ពីទីក្រុង Vancouver នៃខេត្ត BC ប្រទេសកាណាដា